បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនានៅក្នុងវីដេអូនេះយើងធ្វើការព្យាករណ៍អំពីជីវិតកីឡាបាល់ទាត់របស់កែវសុផេងទាំងអស់គ្នានេះគ្រាន់តែជាការដែលយើងសន្និដ្ឋានយើងមិនដឹងពិតប្រាកដនោះទេយើងឃើញថាកម្ពុជាអាយុក្រោម22ឆ្នាំកំពុងតែនៅសល់មួយប្រកួតទៀតក្នុងដៃបន្ទាប់ពីចាញ់ប្រទេសវៀតណាមបាទក្រមលទ្ធផល0-4ជាលទ្ធផលដែលមិនមែនជាការចង់បានរបស់កីឡាករក៏ដូចជាអ្នកគ្រប់គ្រងរបស់កម្ពុជានោះទេទន្ទឹមនឹងនេះយើងឃើញថាសង្គ្រាមចិត្តសាស្ត្រកំពុងតែកើតមានឡើងទាក់ទងនឹងការបំបាក់ទឹកចិត្តកីឡាករគឺកីឡាករកែវសុផេងផ្ទាល់តែម្ដងគឺជាការចោទប្រកាន់យើងមិនដឹងថាប្រភពមកពីណាទេប៉ុន្តែការទាំងនេះឯងកំពុងតែធ្វើឲ្យកីឡាករកែវសុផេងក៏ដូចជាបងប្អូនអ្នកគ្រប់គ្រងជាច្រើនរូបសម្ដែងការមិនពេញចិត្តហើយយើងឃើញថាផ្ដើមឡើងដោយសារព័ត៌មានមួយចំនួនដែលចង់ឲ្យគេចូលអានចង់ឲ្យគេមើលអញ្ចឹងទៅក៏ផុសរូបបន្តបន្ទាប់ចោតប្រកាន់ប្រើអ្នកនេះអ្នកនោះយើងកុំអាចោតប្រកាន់ថាអ្នកណាអ្នកណាជាសាសអីបាទពីព្រោះសម័យនេះគឺគេអាចនឹងផ្លាស់ប្ដូរភាសាសរសេរបានច្រើនណាស់ដូច្នេះអ្វីដែលសំខាន់គឺយើងត្រូវការទប់ស្កាត់ក៏ដូចជាជួយលើកទឹកចិត្តវិញបាទជួយលើកទឹកចិត្តវិញអានេះគេហៅថាសង្គ្រាមចិត្តសាស្ត្រដែលមុននឹងចូលទៅប្រយុទ្ធជាមួយគ្នាផ្ទាល់នោះគេប្រើពាក្យគេថាប្រើពាក្យទៅមុនប្រើពាក្យទៅមុនដើម្បីឲ្យមានការបាក់ទឹកចិត្តកើតឡើងហើយនេះការនេះគឺកើតមានគ្រប់ទីកន្លែងបាទមិនមែនតែទៅលើទីលានបាល់ទាត់ទេហើយនេះហើយអ្វីដែលយើងជាអ្នកគ្រប់គ្រងក្រុមបាល់ទាត់ទាំងអស់គ្នាគឺយើងត្រូវការធ្វើវិញយ៉ាងដើម្បីជួយលើកទឹកចិត្តដល់កីឡាករកែវសុផេងវិញហើយយើងឃើញថាបណ្ដាញសង្គមធំធំក៏ដូចជាអ្នកសារព័ត៌មានកំពុងតែឈូឆរលើកទឹកចិត្តដល់កីឡាករកែវសុផេងដើម្បីបន្តការយកចិត្តទុកដាក់ចំពោះប្រកួតដែលនៅសល់ចុងក្រោយយើងសង្ឃឹមថានឹងដណ្ដើមបានលេខ3នៅក្នុងស៊ីហ្គេមនេះក៏ជាកិត្តិយសដ៏ធំធេងមួយផងដែរបាទបើសិនបើយើងគិតអំពីជីវិតរបស់កីឡាករកែវសុផេងគឺកីឡាករកែវសុផេងកំពុងតែស្ថិតនៅក្នុងទម្រង់មួយដ៏មុតស្រួចដែលគាត់ជាខ្សែប្រយុទ្ធហើយកំពុងតែនៅមានឈ្មោះល្បីល្បាញយ៉ាងខ្លាំងហេតុនេះបើសិនបើគាត់បោះបង់អាជីពនេះគឺជាការមួយសោកស្ដាយខ្លាំងណាស់ក៏ដូចជាការបាត់បង់ធនធានមនុស្សបាទហេតុនេះសូមបងប្អូនទាំងអស់គ្នាលើកទឹកចិត្តដល់គាត់ក៏ដូចជាបង្អាក់នៅសារព័ត៌មានដែលចង់តែបានភាពល្បីឈ្មោះហើយមិនគិតអំពីប្រយោជន៍រួមរបស់កីឡាកររបស់កម្ពុជាយើងខ្ញុំយល់ថាកីឡាករកែវសុផេងគាត់មិនទាន់សម្រេចចិត្តបែបណានៅឡើយទេមានន័យថាគាត់កំពុងតែរងសម្ពាធផ្លូវចិត្តប៉ុន្តែគាត់សម្រេចចិត្តមិនទាន់ច្បាស់ទេហើយម្យ៉ាងគាត់អារម្មណ៍របស់គាត់គឺកំពុងតែស្ថិតនៅលើទីលាននៃប្រទេសហ្វីលីពីននៅឡើយកំពុងតែហ្វឹកហាត់កំពុងតែត្រៀមខ្លួនចូលប្រកួតហើយនេះมันមានការសម្រេចចិត្តច្បាស់លាស់ណាមួយសម្រាប់ជីវិតអាជីពបាល់ទាត់របស់កីឡាករកែវសុផេងនោះឡើយយើងសង្ឃឹមថាมันមានការប្រកាន់ពូជសាសន៍នៅក្នុងវិស័យកីឡាបាល់ទាត់ឡើយពីព្រោះយើងសង្កេតមើលទៅមានកីឡាករជាច្រើនរូបដែលគាត់កាត់ជនជាតិចាមកាត់បារាំងបាទហើយ
ដូចជាកីឡាកររបស់ហុងកុងជាដើមដែលសញ្ជាតិដែលជាជនជាតិហុងកុងសុទ្ធនោះគឺអត់មានច្រើនទេមានន័យថាគឺសិតតកូនកាត់ហើយពួកគេសំខាន់គឺស្រឡាញ់បាល់ទាត់ចង់ជួយដល់ក្រុមនេះគេថាបើសិនបើប្រកាន់អញ្ចឹងគឺនឹងមានការអយុត្តិធម៌ចំពោះរូបគាត់ជាមិនខានហើយតាមពិតនេះគ្រាន់តែជាព័ត៌មានទេបងប្អូនមិនមានអ្នកណាហ៊ានចេញមុខមកទេគឺជាការព័ត៌មានបំផ្លាញព័ត៌មានគឺជាអាវុធគឺជាថ្នាំបាទគឺជាឆ្នាំដែលមានអំណាចយ៉ាងខ្លាំងហើយនេះព័ត៌មានទាំងអស់មិនមែនសិតតែប៉ុទេយើងត្រូវការធ្វើការថ្លឹងថ្លែងឲ្យបានច្បាស់ក៏ដូចជាជួយទប់ស្កាត់ព័ត៌មានដែលមិនពិតហើយសូមប្រាប់ផងដែរថាព័ត៌មានមិនពិតទាំងឡាយគឺប្រឈមមុខនឹងផ្លូវច្បាប់មិនអាចចេះតែនិយាយបំភ្លឺបំផ្លោងបាននោះទេហើយយើងសង្ឃឹមថាកីឡាករកៅសុផេងគាត់នឹងមិនបាទចាក់ចេញពីវិស័យកីឡាបាល់ទាត់ប្រទេសកម្ពុជាយើងទេហើយខ្ញុំយល់ថាគាត់មិនទាន់សម្រេចចិត្តច្បាស់លាស់នៅឡើយហើយនេះសូមបងប្អូនដែលជាអ្នកគាំទ្រទាំងអស់បាទមេត្តាជួយលើកទឹកចិត្តដល់គាត់មេត្តាធ្វើអ្វីម្យ៉ាងដើម្បីឲ្យគាត់មានកម្លាំងចិត្តឡើងហើយពន្យល់គាត់ថានេះគឺជាសង្គ្រាមចិត្តសាស្ត្រគឺជាការចង់ឲ្យកីឡាករយើងមានស្មារតីមិននឹងនៅពីថ្ងៃនេះខ្ញុំសូមជូនពរដល់បងប្អូនកីឡាករទាំងអស់ក៏ដូចជាអ្នកគាំទ្រផងដែរបាទសូមយើងនៅតែគាំទ្រហើយសម្លឹងឆ្ពោះទៅរកការរីកចម្រើនជាជាងការដែលចង់តែឈ្នះបើអ្នកណាក៏ចង់ឈ្នះដែរខ្ញុំក៏ចង់ឈ្នះដែរប៉ុន្តែយើងម្យ៉ាងទៀតគឺយើងគិតអំពីភាពរីកចម្រើនបាទយើងចង់ទៅផ្លូវឆ្ងាយយើងត្រូវការរីកចម្រើនបន្តិចម្តងជាមួយគ្នាបាទសូមអរគុណសូមជម្រាបលា